ញ្ញាធម៌មិនទាន់អនុញ្ញាតឲ្យមេធាវីជួបកូនក្តីជាសមាជិកសហជីពនាការវើលនៅឡើយគ្រូសាសកម្មជនបពប្រឆាំងដែលអាញាធរថៃចាប់បញ្ជូនមកឃុំខ្លួននៅកម្ពុជាស្នើឲ្យតុលាការដោះលែងពួកគេអ្នកជំនាញថាសេដ្ឋកិច្ចកម្ពុជានៅឆ្នាំ2022អាចងើបឡើងបន្តិចប៉ុន្តែនៅមានបញ្ហាប្រឈមច្រើនអ្នកវិភាគថាលោកហ៊ុនសែននិងកូនប្រុសភ័យខ្លាចបាត់បង់អំណាចទើបឲ្យកងទ័ពជួយការពារទាំងបំពេញច្បាប់ជារួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាលោកនាងជាទីមេត្រីសមត្ថកិច្ចរាជធានីភ្នំពេញនៅមិនទាន់អនុញ្ញាតឲ្យមេធាវីចូលជួបកូនក្ដីដែលជាសមាជិកសហជីពនាការវើលចំនួន10នាក់ដែលអាជ្ញាធរបានចាប់ខ្លួនកាលពីយប់ឆ្លងឆ្នាំសកលថ្ងៃទី31ខែធ្នូនៅឡើយមន្ត្រីសហជីពកំពុងស្វែងរកជំនួយផ្លូវច្បាប់ដល់ពួកគេគណៈក្រុមសហជីពនិងអង្គការសង្គមស៊ីវិលធ្វើការផ្នែកសិទ្ធិមនុស្សហើយនិងសិទ្ធិការងារថ្កោលទោសចំណាត់ការរបស់សមត្ថកិច្ចរាជធានីភ្នំពេញដែលគ្រាន់តែអ្នកទាំងនោះប្រើសិទ្ធិតវ៉ារកដំណោះស្រាយការងារដោយសន្តិវិធីពីក្រុមហ៊ុន Nagavel ចាអ្នកស្រីខែសំណងរាយការណ៍ព័ត៌មាននេះសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Nagavel ព្រួយបារម្ភពីសុខទុក្ខរបស់ថ្នាក់ដឹកនាំសហជីពនិងសកម្មជនសហជីពទាំង10នាក់ដែលកំពុងស្ថិតក្នុងការសាកសួរនិងឃុំខ្លួននៅស្នងការដ្ឋានរាជធានីភ្នំពេញនៅឡើយប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Nagavel កញ្ញាឈឹមស៊ីធឲ្យដឹងថាមកដល់ត្រឹមយប់ថ្ងៃទី1មករាមេធាវីដែលបានផ្ដល់ឲ្យអ្នកទាំង10រូបពីក្រុមអង្គការសង្គមស៊ីវិលនិងសហជីពនៅមិនទាន់ត្រូវបានអនុញ្ញាតឲ្យចូលជួបពួកគេនោះទេរីឯប័ណ្ណចោតប្រកាសលើអ្នកទាំងនោះក៏នៅមិនទាន់ដឹងប្រកាសថាជាប័ណ្ណអ្វីនោះដែរសហជីពបានត្រឹមឃើញសេចក្តីបំភ្លឺរបស់ស្នងការនគរបាលរាជធានីភ្នំពេញប៉ុណ្ណោះកញ្ញាឈឹមស៊ីធបញ្ជាក់ថាជំហរនៃការជួបជុំដោយសន្តិវិធីដើម្បីទាមទារដំណោះស្រាយការងារនេះគឺជាសេចក្តីសម្រេចរួមរបស់បុគ្គលិកនិងកម្មករ Nagavel មិនមែនជាការសម្រេចចេញពីថ្នាក់ដឹកនាំសហជីពឡើយប៉ុន្តែបើយោងទៅលើលិខិតបំភ្លឺរបស់ស្នងការក្រុងនឹងគឺយើងគិតថាប្រហែលជាអាចចោតពីបទញុះញង់ក្រុមប្រំទានបទញុះញង់ដែលជាបទចោតល្បីល្បាញនៅក្នុងការចោតចង់មកប្រទេសខ្មែរអ្នកដែលសំដែងមតិអ្នកដែលទាមទារសិទ្ធិនឹងហើយពាក់ព័ន្ធជាមួយនឹងខាងកម្មករយោជិកគឺដូចជំរាបម្ដងជាពីរដងម្ដងមកនេះដល់កម្រិតធ្វើកតកម្មនេះហើយការសម្រេចចិត្តទាំងឡាយមិនមែនជាការសម្រេចចិត្តរបស់សហជីពឬក៏ថ្នាក់ដឹកនាំសហជីពទេប៉ុន្តែជាការសម្រេចចិត្តរួមរបស់បងប្អូនកម្មករនៅពេលដែលសួរថាតើពួកគាត់ប្រឈមការតវ៉ាអត់ជាអ្វីដែលពួកគាត់ឆ្លើយតបនោះគឺសំណុំពរដំណោះស្រាយដែលពួកគាត់ទាមទារ9ចំណុចអត់ទាន់បានដោះស្រាយគាត់មួយចំណុចណាទាំងអស់ហើយបន្ថែមទៅលើនោះបែរទៅជាចាត់ថ្នាក់ដឹកនាំនិងសកម្មជនដែលជាតំណាងរបស់ពួកគាត់នៅក្នុងការចរចាដោះស្រាយបញ្ហាពួកគាត់អញ្ចឹងអ្វីដែលគាត់ទាមទារអត់ដោះស្រាយគាត់ហើយមកចាត់ថ្នាក់ដឹកនាំគាត់ខ្ញុំគិតថាសាធារណជនអាចគិតដឹងថាតើពួកគាត់ព្រមបញ្ចប់ការតវ៉ាឬក៏អត់អញ្ចឹងចម្លើយដែលពួកគាត់បានសម្រេចជាឯកច្ឆ័ន្ទហ្នឹងគឺពួកគាត់មិនអាចប្រឈមការតវ៉ាបានទេមន្ត្រីសហជីពអះអាងថាកាលពីយប់ឆ្លងឆ្នាំសកលថ្ងៃទី31ធ្នូស្នងការនគរបាលរាជធានីភ្នំពេញបានដាក់កម្លាំង3ឡានចុះទៅឡោមព័ទ្ធទីស្នាក់ការសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនិងឆែកឆេរដកហូតសម្ភារៈក្នុងសហជីពរួចចាប់ខ្លួនអគ្គលេខាធិការសហជីពកញ្ញាឈឹមសុខនសកម្មជនសហជីពជាបុគ្គលិក Nagavel ចំនួន7នាក់និងប្តីរបស់សកម្មជនសហជីពជាអ្នកដឹកសម្ភារៈកូតកោម្នាក់នៅក្នុងជប់ដដាលនោះសមត្ថកិច្ចបានទៅចាប់ខ្លួនសកម្មជនសហជីពម្នាក់ទៀតនៅកន្លែងជួបជុំកោតកម្មខាងមុខអគារទី1និងអគារទី2នៃក្រុមហ៊ុន Nagavel ដែលសរុបទាំងអស់ចំនួន10នាក់ក៏ប៉ុន្តែនៅក្នុងសេចក្តីបំភ្លឺរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកាលពីថ្ងៃទី1ខែមករាសរសេរថាមានមនុស្សតែ9នាក់ប៉ុណ្ណោះដែលអាជ្ញាធរបានឃាត់ខ្លួននេះសេចក្តីបំភ្លឺដដែលប្រាប់ពីមូលហេតុដែលឈានដល់ការឃាត់ខ្លួនអ្នកទាំងនោះថាដោយសារពួកគេបានរៀបចំបាតកម្មខុសច្បាប់នៅខាងមុខក្រុមហ៊ុន Nagavel អស់រយៈពេល13ថ្ងៃហើយដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្តាប់ធ្នាប់សាធារណៈនិងសវត្ថិភាពសង្គមលិខិតដដែលបញ្ជាក់ថាការចាប់ខ្លួននេះគឺអនុលោមទៅតាមមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌដែលបច្ចុប្បន្នសមត្ថកិច្ចកំពុងអនុវត្តនីតិវិធីទៅតាមច្បាប់មាត្រានេះពាក់ព័ន្ធទៅនឹងបទចោតញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គម
តាក់ទងបញ្ហានេះសហជីពនិងអង្គការសង្គមស៊ីវិលលើកឡើងថាការតវ៉ារបស់កម្មករនិយោជិត Nagavel ជាង 1,000 នាក់អស់រយៈពេលកន្លះខែមកនេះគឺជាការធ្វើកោតកម្មដោយសន្តិវិធីដែលមានចែងនៅក្នុងច្បាប់ស្តីពីការងារនិងច្បាប់ស្តីពីសហជីពពួកគេបានជួយដំណឹងត្រឹមត្រូវទៅក្រសួងការងារមិនដោយការអះអាងរបស់សមាជិកនិងសាលារាជធានីភ្នំពេញថាជាបាតកម្មខុសច្បាប់ឬមានបំណងញុះញង់នោះទេប្រធានសម្ព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណ្ឌមានប្រសាសន៍ថានេះគឺជាវិវាទការងាររវាងក្រុមកម្មករនិយោជិតជាមួយក្រុមហ៊ុន Nagavel មិនគួរសមាជិកចាប់ខ្លួនតំណែងរបស់ពួកគេឡើយខណៈអ្នកតវ៉ានៅមិនទាន់ទទួលបានដំណោះស្រាយអ្នកស្រីចាត់ទុកចំណាត់ការរបស់អាជ្ញាធរនេះថាជាទង្វើមិនអាចទទួលយកបាននិងជារឿងអយុត្តិធម៌ចំពោះក្រុមកោតក្រអ្នកស្រីស្នាអាជ្ញាធរដាស់លែងអ្នកទាំងអស់ឲ្យមានសេរីភាពវិញហើយក្រសួងការងារនិងអាជ្ញាធរពាក់ព័ន្ធគួរពន្យាការដោះស្រាយវិវាទការងារនេះឲ្យបានឆាប់ដោយសន្តិវិធីនិងទៅតាមច្បាប់យើងស្នើសុំឲ្យមានការដោះលែងពួកគាត់ជាបន្ទាន់ដោយគ្មានលក្ខខណ្ឌដោយសារពួកគាត់គ្រាន់តែប្រើប្រាស់សិទ្ធិសិទ្ធិរបស់ពួកគាត់ណាអញ្ចឹងយើងសួរថាមនុស្សម្នាក់ដែលគ្រាន់តែប្រើប្រាស់សិទ្ធិរបស់ពួកគាត់ដែលស្របទៅនឹងច្បាប់រដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាយើងឲ្យត្រូវបានអាជ្ញាធរចាប់អញ្ចឹងយើងឃើញថាវាជារឿងមួយអយុត្តិធម៌ខ្ញុំគិតថាប្រទេសកម្ពុជាស្រេចក្តែងក្តែងថាយើងជាប្រទេសមួយដែលមានការគោរពសិទ្ធិរបស់ប្រជាពលរដ្ឋវាផ្ទុយវាផ្ទុយស្រឡះទៅនឹងការលើកឡើងរបស់ភាគីខាងរដ្ឋាភិបាលនឹងយ៉ាងច្បាស់កន្លែងមែនទែនណាអញ្ចឹងយើងស្នើសុំឲ្យស្ថានទូតជាតិអន្តរជាតិសហគមន៍អឺរ៉ុបផ្សេងៗហ្នឹងគឺសូមឲ្យមានការឃ្លាំមើលទៅលើបញ្ហានេះឲ្យបានផុសផុលធ្វើយ៉ាងណាដើម្បីឲ្យមានការដោះលែងពួកគាត់ណាសហព័ន្ធសហជីពកម្ពុជាអំពាវនាវដល់សាធារណជនអង្គការសិទ្ធិមនុស្សជាតិអន្តរជាតិនិងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបន្តតាមដានការចាប់ខ្លួនថ្នាក់ដឹកនាំសហជីពនិងសមាជិកសហជីពទាំងអស់ដោយយកចិត្តទុកដាក់រីឯសហភាពសហជីពកម្ពុជារបស់លោករងឈុនក៏បានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសយ៉ាងដាច់អហង្ការចំពោះទង្វើរបស់អាជ្ញាធររាជធានីភ្នំពេញនិងទាមទារឲ្យអាជ្ញាធរដោះលែងអ្នកទាំងនោះឲ្យមានសេរីភាពវិញដោយឥតលក្ខខណ្ឌនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាការចាប់ខ្លួនថ្នាក់ដឹកនាំសហជីពកម្មករនេះគឺផ្ដើមចេញពីវិវាទការងារគ្មានដំណោះស្រាយអស់រយៈពេលជាច្រើនខែមកហើយធ្វើឲ្យកម្មករនិយោជិតសម្រេចរើសយកការធ្វើកោតកម្មដើម្បីឲ្យក្រុមហ៊ុនទទួលយកបុគ្គលិកជាង300នាក់ចូលធ្វើការវិញលោកយល់ថាអាជ្ញាធរគួរប្រកាន់ជំហរអព្យាក្រឹតដោយមិនគួរលំអៀងទៅភាគីណាមួយឡើយដើម្បីកុំឲ្យមានការថ្កោលទោសជាបន្តបន្ទាប់ពីមតិជាតិនិងអន្តរជាតិជុំវិញវិវាទការងារនៅក្រុមហ៊ុន Nagavel នេះយើងជាអង្គការសង្គមស៊ីវិលដែលយើងធ្វើការផ្សាយសិទ្ធិមនុស្សហ្នឹងយើងនឹងបន្តការតាមដានទៅលើការចាប់ខ្លួននឹងបន្តទៅទៀតណាព្រោះយើងឃើញថាការចាប់ខ្លួននេះទៅជាមិនសមហេតុផលទេពីព្រោះថាបើសិនជាវិវាទការងារវាគួរតែមានការដោះលែងអ្នកទាំងអស់គ្នាឡើងវិញហើយងាកទៅរកតុចរចាដើម្បីបញ្ចប់វិវាទការងារហ្នឹងវាល្អជាជាងការចាប់ខ្លួនដើម្បីការដែលមានការរីកលូតលាស់កាន់តែធ្ងន់ធ្ងរកម្មករនិយោជិតនៃក្រុមហ៊ុន Nagavel ឲ្យដឹងថាពួកគាត់បានប្រជុំគ្នាផ្អាកការជួបជុំតវ៉ាជាបណ្ដោះអាសន្នសិនមិនទាន់កំណត់ពេលជួបជុំឡើងវិញនៅឡើយព្រោះទុកលទ្ធភាពតាមដាននឹងសួរសុខទុក្ខក្រុមគ្រួសារសមាជិករបស់ពួកគេដែលអាជ្ញាធរបានចាប់ខ្លួនចានាងខ្ញុំខែសុណងវត្ថុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចាំលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនិងអ្នកវិភាគលើកឡើងថាលោកហ៊ុនសែននិងកូនប្រុសច្បងកំពុងបារម្ភពីការបាត់អំណាចនិងជួបឧបសគ្គក្នុងការផ្ទេរអំណាចទៅពេលខាងមុខទៅផ្សារសាឲ្យកងទ័ពជួយការពារជាញឹកញាប់តើមូលហេតុអ្វីបានជាលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតត្រូវការឲ្យកងទ័ពស្មោះត្រង់និងស្ដាប់បញ្ជាចាសសូមលោកដានៀងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដាអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធនឹងវិស័យសេដ្ឋកិច្ចវិញអ្នកជំនាញសេដ្ឋកិច្ចនិងកសិកម្មមើលឃើញថាសេដ្ឋកិច្ចកម្ពុជាអាចនឹងងើបឡើងបន្តិចប៉ុន្តែកម្ពុជាអាចងាយប្រឈមនឹងកត្តាហានិភ័យដោយសារតែការរាតត្បាតនៃជំងឺ COVID-19 សារជាថ្មីជាពិសេសគឺមេរោគបំផ្លាញថ្មី Omicron អ្នកជំនាញទាំងនោះសំណូមពរដល់រដ្ឋាភិបាលត្រូវដាក់ចេញផែនការជាក់លាក់និងមានការចូលរួមអនុវត្តគ្រប់ភាគីទាំងអស់ដើម្បីធានានូវស្ថិរភាពសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនាគ្រាលំបាកនេះចាលោកសេកបណ្ឌិតរាជការអំពីរឿងនេះ
អ្នកជំនាញសេដ្ឋកិច្ចនិងកសិកម្មថាការឆ្លងជំងឺកូវីដ -19 នៅក្នុងសហគមន៍កន្លងទៅបានប៉ះពាល់យ៉ាងខ្លាំងដល់សកម្មភាពសេដ្ឋកិច្ចនៅក្នុងស្រុកជាពិសេសធ្វើឲ្យប៉ះពាល់ដល់មុខរបរអាជីវកម្មទាំងខ្នាតតូចនិងមធ្យមរបស់ប្រជាពលរដ្ឋយ៉ាងខ្លាំងដែលនាំឲ្យបាត់បង់ចំណូលដោយសល់តែបំណុលអ្នកជំនាញកសិកម្មនិងជាប្រធានគណៈកម្មាធិការនយោបាយនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានហៅកាត់ថា GDP លោកបណ្ឌិតយ៉ងសង្កូម៉ាថ្លែងថារបាយការណ៍ជុំវិញកំណើនសេដ្ឋកិច្ចកម្ពុជានៅចុងឆ្នាំ2021និងបន្តទៅឆ្នាំបន្តទៀតនោះអាចសមស្របតាមស្ថានភាពជាក់ស្ដែងបន្ទាប់ពីរដ្ឋាភិបាលបើកដំណើរការអាជីវកម្មនិងមុខរបរទូទៅឡើងវិញក៏ប៉ុន្តែលោកឲ្យដឹងថាការស្រាវជ្រាវរបស់លោកក្នុងកម្រិតសហគមន៍មូលដ្ឋានបានបង្ហាញថាស្ថានភាពសេដ្ឋកិច្ចនេះមិនទាន់មានឥទ្ធិពលជួយដល់ប្រជាពលរដ្ឋឲ្យបានល្អដល់ឡើយទេជាពិសេសផែនការត្រៀមខ្លួនទប់ទល់នឹងហានិភ័យផ្សេងៗលោកស្នើទៅរដ្ឋាភិបាលឲ្យសិក្សាឲ្យបានស៊ីជម្រៅនិងវាយតម្លៃឲ្យបានច្បាស់លាស់បន្ថែមទៀតដើម្បីការពារនិងទប់ស្កាត់បញ្ហាដែលកើតមានលើប្រជាពលរដ្ឋដែលឆ្លប់បញ្ចាំងអំពីស្ថានភាពពិតដើម្បីងាយស្រួលធ្វើការសម្រេចចិត្តនិងជួយដល់សហគមន៍តែយើងអាចផលិតក្នុងស្រុកបានតែយើងត្រូវធ្វើការគ្រប់គ្រងដើម្បីឲ្យយើងមានសមត្ថភាពផ្គត់ផ្គង់ចំនួនការនាំចូលជាដើមហើយដើម្បីតែផលិតបោះកៅប្រាស់ប្រចាំថ្ងៃច្រើនណាដែលជាប្រវត្តិត្រូវការនោះគឺយើងនៅខ្វះខាតច្រើនផលិតផលកែច្នៃឲ្យជាច្រើនហ្នឹងតែអាចយើងអាចផលិតក្នុងស្រុកក្នុងស្រុកហើយចំនួនការនាំចូលអាចជានឹងការនាំចេញហ្នឹងអញ្ចឹងមកដល់ពេលនេះម៉ោងនេះគឺយើងអត់ទាន់ឃើញមានការជាក់លាក់ហ្នឹងដើម្បីគ្រប់គ្រងដល់កសិករសហគមន៍ឧស្សាហកម្មហ្នឹងការលើកឡើងនេះបន្ទាប់ពីធនាគារជាតិនៃកម្ពុជាកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2021បានចេញរបាយការណ៍អំពីវឌ្ឍនភាពម៉ាក្រូសេដ្ឋកិច្ចនិងទស្សនវិស័យធនាគារឆ្នាំ2022ដោយលើកឡើងថាការពង្រឹងវិធានការការពារនិងបង្កើនការចាក់វ៉ាក់សាំងដោយបន្ធូរបន្ថយការធ្វើដំណើរនិងបើកប្រទេសឡើងវិញនៅចុងឆ្នាំ2021នោះធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាប៉ាន់ស្មានកើនឡើងក្នុងរង្វង់ 3%កំណើននេះដោយសារតែការងើបឡើងវិញនៃផលិតផលកាត់ដេរពាណិជ្ជកម្មដុំរាយទូរគមនាគមន៍ដឹកជញ្ជូននិងសំណង់ស្របពេលដែលវិស័យផ្សេងទៀតដូចជាវិស័យកាត់ដេរសម្រាប់ការនាំចេញវិស័យកសិកម្មនិងសកម្មភាពផ្សេងទៀតបានកើនឡើងប៉ុន្តែស្ថាប័ននេះបញ្ជាក់ថាវិស័យទេសចរនៅតែបន្តធ្លាក់ចុះដដែលរបាយការណ៍ធនាគារជាតិឲ្យដឹងទៀតថាបើទោះបីជាសេដ្ឋកិច្ចកើនឡើងវិញបន្ទាប់ពីការធ្លាក់ចុះកាលពីឆ្នាំ2020យ៉ាងណាក្តីសកម្មភាពសេដ្ឋកិច្ចកម្ពុជានៅមានភាពទន់ខ្សោយនិងងាយរងគ្រោះនៅឡើយដែលធ្វើឲ្យចំណូលថវិកាសរុបថយចុះជាពិសេសចំណូលមិនមែនពន្ធនិងពន្ធគយប៉ុន្តែចំណូលពន្ធដារបន្តកើនឡើងវិទ្យុអាស៊ីស្រីនៅពុំទាន់អាចតាក់ទងឧបការីទេសាភិបាលនិងជាអគ្គនាយកបច្ចេកទេសនៃធនាគារជាតិនៃកម្ពុជាគឺអ្នកស្រីជាសេរីដើម្បីបញ្ជាក់បន្ថែមជុំវិញរឿងនេះបានទេនៅថ្ងៃទី1ខែមករាទោះយ៉ាងណាធនាគារពិភពលោកហៅថា World Bank និងអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិហៅកាត់ថា IMF បានវាយតម្លៃថាសេដ្ឋកិច្ចកម្ពុជាបានធ្លាក់រហូតដល់ជាង 3% កាលពីឆ្នាំ2020នៅពេលដែលកម្ពុជាប្រឈមនឹងវិបត្តិជំងឺ COVID-19 ជាលើកដំបូងស្ថាប័នទាំងពីរនេះព្យាករណ៍ថាសម្រាប់ឆ្នាំ2021នេះសេដ្ឋកិច្ចកម្ពុជាអាចកើនឡើងមកវិញត្រឹមប្រមាណជាង 2% ប៉ុណ្ណោះយ៉ាងណាក៏ដោយស្ថាប័នជំនាញសេដ្ឋកិច្ចអន្តរជាតិទាំងពីរនេះប្រមាណថាកំណើននេះនៅមានភាពយឺតយ៉ាវដែរឡើយនិងថាការឆ្លងរីករាលដាលជាថ្មីណាមួយនៃវីរុស COVID-19 អាចនឹងធ្វើឲ្យការងើបឡើងវិញនៃសេដ្ឋកិច្ចកម្ពុជាត្រូវប្រឈមនឹងហានិភ័យជុំវិញរឿងនេះអ្នកជំនាញសេដ្ឋកិច្ចលោកណែតជូមានប្រសាសន៍ថាទោះបីជាកំណើនសេដ្ឋកិច្ចជាតិកើនឡើងវិញយ៉ាងណាក្តីក៏ប៉ុន្តែលោកមើលឃើញថាស្ថានភាពនៃការរីករាលដាលជំងឺ COVID-19 ជាពិសេសមេរោគបំផ្លាញប្រភេទថ្មីឈ្មោះ Omicron គឺនៅតែជាក្តីព្រួយបារម្ភនិងបង្កហានិភ័យដល់សេដ្ឋកិច្ចនៅឡើយខណៈយន្តការមួយចំនួនរបស់រដ្ឋាភិបាលក្នុងការដោះស្រាយបញ្ហាជួយដល់ប្រជាពលរដ្ឋនៅមានកម្រិតចំណែកវិស័យទេសចរវិញក៏ត្រូវការរយៈពេល4ឆ្នាំទៅ5ឆ្នាំទៀតដើម្បីអាចស្ដារវិស័យនេះឡើងវិញរដ្ឋាភិបាលមានយន្តការឆ្លើយពីបច្ចុប្បន្ននេះគាត់ថាយន្តការខ្លះមានប្រសិទ្ធភាពខ្លាំងយន្តការខ្លះទៅនៅមានប្រសិទ្ធភាពនៅមានកម្រិតនៅក្នុងការគាំពារសហគ្រាសធុនតូចនិងមធ្យមក្នុងស្រុកបាទដែលជាចលករវិញកម្ដៅសេដ្ឋកិច្ចក៏ដូចជាការបង្កើតការងារការជួយគាំពារទៅលើអាជីវកម្មធុនតូចនិងមធ្យមក្នុងស្រុកហ្នឹងគឺជាមធ្យោបាយមួយដែលអាចមាននិរន្តរភាពក្នុងរយៈពេលវែងក្នុងការបង្កើតការងារទាំងដែលយើងជាយាមដោតក៏រិទ្ធិខ្លាំងទៅលើការកាត់ទីតែមួយមុខបាទ
ធនាគារជាតិរំពឹងថាការបន្តងើបឡើងវិញនៃសេដ្ឋកិច្ចពិភពលោកនឹងជួយដល់ការនាំចេញរបស់កម្ពុជាដូចជាផលិតផលកាត់ដេរនិងផលិតផលផ្សេងផ្សេងទៀតដូចជាផលិតផលគ្រឿងបង្គុំអគ្គិសនីនិងកង់វិស័យសំណង់រួមទាំងវិស័យកសិកម្មជាដើមជាមួយគ្នានេះកម្ពុជារំពឹងថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិននិងកម្ពុជាកូរ៉េព្រមទាំងកិច្ចព្រមព្រៀងដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់នឹងធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាបន្តងើបឡើងវិញក្នុងអត្រាប្រមាណ 5% នៅឆ្នាំ2022ចំណែកអតិផរណាត្រូវបានព្យាករថានឹងមានអត្រា 2.6% ទន្ទឹមនឹងនេះរបាយការណ៍លើកឡើងអំពីក្តីបារម្ភជុំវិញមេរោគ COVID បំផ្លែងថ្មីប្រភេទ Omicron ដែលធ្វើឲ្យសកម្មភាពសេដ្ឋកិច្ចត្រូវបិទគប់ជាយថាហេតុការកើនឡើងបំណុលអាជីវកម្មនិងគ្រួសារភាពតានតឹងភូមិសាស្ត្រនយោបាយនិងពាណិជ្ជកម្មនឹងការប្រែប្រួលអាកាសធាតុជាដើមបើតាមមូលនិធិរូបិយវត្ថុអន្តរជាតិ IMF បានព្យាករណ៍ថាអនាគតសេដ្ឋកិច្ចកម្ពុជានៅតែមិនប្រកបប្រជាខ្លាំងនៅឡើយព្រមទាំងនៅប្រឈមនឹងហានិភ័យច្រើនដដែលស្ថាប័នសេដ្ឋកិច្ចដដែលនេះបានលើកឡើងទៀតថាមានកត្តាជាច្រើនដែលបានបង្អាក់លទ្ធភាពកំណើនសេដ្ឋកិច្ចកម្ពុជានិងធ្វើឲ្យសេដ្ឋកិច្ចងាយរងគ្រោះក្នុងនោះរួមមានកត្តាកង្វះការពង្រីកមូលដ្ឋានសេដ្ឋកិច្ចការនាំចេញសម្ភារៈដែលមានតម្លៃទាបកម្លាំងពលកម្មមានតម្លៃខ្ពស់និងការយល់ឃើញពីកំសោយផ្នែកអភិបាលកិច្ចនិងអំពើពុករលួយជាដើមមូលនិធិរូបិយវត្ថុអន្តរជាតិបានផ្ដល់អនុសាសន៍ថាការដោះស្រាយបញ្ហាប្រឈមជាប្រព័ន្ធនឹងជួយឲ្យមានការស្ដារឡើងវិញនិងការកសាងនូវសេដ្ឋកិច្ចដែលមានភាពទន់សំកាន់តែប្រសើរជាងមុនខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាងកញ្ញាជាទីមេត្រីក្រុមគូសាររបស់សកម្មជនបពប្រឆាំងដែលត្រូវអាជ្ញាធរថៃចាប់បញ្ជូនមកឃុំខ្លួននៅកម្ពុជានោះបានស្នើទៅរបបដឹកនាំឯកបកក្រុងភ្នំពេញនិងតុលាការអនុញ្ញាតឲ្យប្តីប្រពន្ធពួកគេអាចនៅក្រៅឃុំបណ្ដោះអាសន្នចាការលើកឡើងបែបនេះគណៈដែលអង្គការអន្តរជាតិកោតទោសអាជ្ញាធរថៃនិងអាជ្ញាធរកម្ពុជាថាបានរំលោភសិទ្ធិជនភៀសខ្លួននៃអង្គការសហប្រជាជាតិតទៅនឹងការចាប់បញ្ជូនខ្លួនសកម្មជនបពប្រឆាំងទៅប្រទេសកំណើតវិញចាលោកជាតិចំណានរាជការព័ត៌មាននេះពីរដ្ឋធានី Washington ក្រុមគ្រួសាររបស់សកម្មជនគណៈបកសង្គ្រោះជាតិដែលត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនមកឃុំខ្លួននៅកម្ពុជានៅតែចាត់ទុកប្តីប្រពន្ធរបស់ពួកគេជាមនុស្សស្អាតស្អំនិងហៅចំណាត់ការរបស់អាជ្ញាធរថាជារឿងអយុត្តិធម៌ប្រពន្ធរបស់លោកវឹងសំណាងគឺលោកស្រីទៀងចន្ទដាអវិជ្ជាអសិស្រីដឹងនៅថ្ងៃទី1ខែមករាថាចាប់តាំងពីសមត្ថកិច្ចចាប់ខ្លួនប្តីលោកស្រីដាក់ពន្ធនាគារលោកស្រីបានទៅជួបប្តី2លើករួចមកហើយលោកស្រីបន្តថាលោកវឹងសំណាងមានសុខភាពធម្មតាប៉ុន្តែលោកឈឺក្បាលនៅកន្លែងរបួសចាស់ដែលធ្លាប់ត្រូវបានសមត្ថកិច្ចវាយធ្វើបាបកាលពីឆ្នាំ2013កន្លងទៅប្រពន្ធសកម្មជនបពប្រឆាំងរូបនេះជំរុញទៅតុលាការអនុញ្ញាតឲ្យប្តីលោកស្រីអាចនៅក្រៅឃុំដើម្បីរស់នៅជួបជុំគ្រួសារនិងជួយរកប្រាក់សងបំណុលធនាគារខ្ញុំខ្ញុំចង់ឲ្យគាត់នៅក្រៅឃុំគាត់ថាគាត់ជាប់ចិត្តវាមិនវាមិនស្រួលដូចនៅក្រៅអញ្ចឹងណាពេលខ្ញុំទៅជួបគាត់ហ្នឹងគាត់ថាសុខសុខទុក្ខគាត់ធម្មតានៅក្នុងនឹងមិនដែរខ្វះខាតអីត្រូវការអីប្រើប្រាស់អីតែប៉ុណ្្នឹងទេគាត់ឆ្លើយធម្មតាគាត់ថាគាត់ត្រូវការរបស់របរប្រើប្រាស់អីយើងទៅយើងក៏យកឲ្យគាត់ចឹងធម្មតាទៅគាត់ឈឺក្បាលគាត់សាឈឺក្បាលប៉ុណ្្នឹងព្រោះគាត់ត្រូវគេវាយយោស្រដៀងគ្នានេះដែរប្តីរបស់លោកស្រីឡាញ់ថាវរីគឺលោកផិនរ៉ាដងឲ្យដឹងដែរថាប្រពន្ធរបស់លោកការរស់នៅប្រទេសថៃដែលជាជនភៀសខ្លួននោះគឺមិនប្រព្រឹត្តអំពើល្មើសច្បាប់នោះទេលោកផិនរ៉ាដងដែលកំពុងរស់នៅប្រទេសថៃប្រាប់ថាលោកគ្រោងទៅប្រទេសកម្ពុជាដើម្បីទៅសួរសុខទុក្ខប្រពន្ធនៅពន្ធនាគារលោកចង់ឃើញតុលាការអនុញ្ញាតប្រពន្ធលោកឲ្យនៅក្រៅឃុំលោកសន្យាថាប្រពន្ធរបស់លោកនឹងអនុវត្តតាមការណែនាំរបស់តុលាការហើយនឹងនាំប្រពន្ធលោកចូលទៅបំភ្លឺតាមការកោះហៅរបស់តុលាការឬសមត្ថកិច្ចអូខេទៅតែនេះហ្នឹងតុលាការទៅតែនេះហ្នឹងបាទខ្ញុំចង់ឲ្យគាត់ឲ្យតុលាការមានការឲ្យនៅក្រៅឃុំបណ្ដោះអាសន្នបងព្រោះអីមានខុសអីទៅពន្ធនាគារដាក់ឃុំទេបងកាលពីចុងឆ្នាំ2021សកម្មជនគណៈបកសង្គ្រោះជាតិ3នាក់រួមមានលោកវឿងសំណាងលោកវឿនវាសនានិងអ្នកស្រីឡាញ់ថាវរីត្រូវបានអាជ្ញាធរកម្ពុជាសហការជាមួយនឹងសមត្ថកិច្ចថៃចាប់បញ្ជូនពួកគេពីប្រទេសថៃយកទៅឃុំខ្លួននៅប្រទេសកម្ពុជាបើទោះបីជាអ្នកនោះគឺជាជនភៀសខ្លួនផ្នែកនយោបាយដែលមានការទទួលស្គាល់ពីអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនប្រចាំប្រទេសថៃក្តីក្រៅពីនេះសមត្ថកិច្ចថៃក៏បានចាប់ខ្លួនពលករស្របច្បាប់ដែលគាំទ្រគណៈបកសង្គ្រោះជាតិម្នាក់ទៀតគឺលោកមិចហៀងយកទៅដាក់ពន្ធនាគារនៅកម្ពុជាផងដែរជ
ុំវិញករណីនេះវិសុវអសិសរីមិនទាន់សុំការបំភ្លឺពីមេធាវីការពារក្តីអ្នកទាំង4នាក់គឺលោកមេធាវីសំសុគងបាននៅឡើយទេនៅថ្ងៃទី1ខែមករាចំណែកប្រធានលេខាធិការដ្ឋានសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ានក៏មិនអាចសុំការបំភ្លឺបានដែរទោះជាយ៉ាងណាលោកមេធាវីសំសុគងធ្លាប់ឲ្យដឹងការពីពេលថ្មីៗនេះថាលោកក្រុងស្នាសុំទៅតុលាការឲ្យកូនក្តីរបស់លោកអាចនៅក្រៅឃុំបណ្ដោះអាសន្នមេធាវីលើកឡើងថាការចាប់ខ្លួនអ្នកទាំងនោះគឺជាការបំពានសិទ្ធិធ្ងន់ធ្ងរព្រោះពួកគេ3នាក់គឺជាជនភៀសខ្លួនផ្នែកនយោបាយដែលមានការទទួលស្គាល់ពីអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួននៅប្រទេសថៃហើយម្នាក់ទៀតជាពលករដែលមានឯកសារគ្រប់គ្រាន់ក្នុងការធ្វើការងារនៅប្រទេសថៃតាក់ទងនឹងការចាប់បញ្ជូនជនភៀសខ្លួនខ្មែរទៅកាន់ប្រទេសកម្ពុជាវិញជាបន្តបន្ទាប់នេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch និងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនសោកស្ដាយនឹងថ្កោលទោសចំពោះរដ្ឋាភិបាលថៃនិងកម្ពុជាថាកំពុងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដែលមិនអាចទទួលយកបាននោះឡើយនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson រិះគន់ការចាប់ខ្លួននេះថាជាការបញ្ជូនត្រឡប់ទៅវិញក្នុងទម្រង់ជាការដោះដូរទំនិញដែលបង្កគ្រោះថ្នាក់ដល់អាយុជីវិតរបស់ប្រជាពលរដ្ឋខ្មែររាប់រយនាក់ដែលរត់គេចពីការបង្ក្រាបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសកម្មជនគណៈបក្សសង្គ្រោះជាតិលោកវឿនវាសនាត្រូវបានតុលាការក្រុងភ្នំពេញចោទប្រកាន់វិបត្តិរារាំងដល់ការអនុវត្តវិធានការនិងបទញុះញង់ចំណែកលោកវឿងសំណាងត្រូវបានតុលាការចោទប្រកាន់វិបត្តិរួមគំនិតក្បត់រីឯអ្នកស្រីឡាញ់ថាវរីត្រូវបានតុលាការចោទប្រកាន់វិបត្តិញុះញង់គណៈពលករលោកមិចហៀងត្រូវបានតុលាការចោទប្រកាន់វិបត្តិញុះញង់និងប្រមាថព្រះមហាក្សត្រខ្ញុំបាទជាចំណានវិសុអសិស្រីពីរដ្ឋធានី Washingtonជាលោកអ្នកស្ដាប់ទៅទីមេត្រីក្រសួងសុខាភិបាលរកឃើញជំងឺ Covid-19 ចំនួន14ករណីថ្មីទៀតដែលសុទ្ធជាករណីនាំចូលនិងជាមេរោគបំផ្លាញខ្លួនថ្មី Omicron ចំពោះករណីស្លាប់វិញក្រសួងប្រកាសថាមិនមានអ្នកស្លាប់ថ្មីនោះទេចាប់គិតត្រឹមថ្ងៃទី1ខែមករាឆ្នាំ2022នេះកម្ពុជាមានអ្នកកើតជំងឺ Covid-19 សរុបប្រមាណ 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់ហើយអ្នកស្លាប់វិញគឺមានចំនួន 3,012 នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី31ខែធ្នូរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋគ្រប់អាយុបានប្រមាណ10លាន1សែននាក់សម្រាប់ដូសទី1និង9លាន8សែននាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងក៏បានបញ្ជាក់ថាបានចាក់វ៉ាក់សាំងបានប្រមាណជា4លានអ្នកក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង4លានអ្នកជាលោកនាយកទីមេត្រីភ្ញៀវទេសចរក្នុងស្រុកបាននាំគ្នាដើរលេងកម្សាន្តយ៉ាងច្រើននៅជួបឆ្លងឆ្នាំចាស់ចូលឆ្នាំថ្មី2022អ្នកជំនាញផ្នែកទេសចរថានេះគឺជាសញ្ញាល្អសម្រាប់វិស័យទេសចរក៏ប៉ុន្តែនៅតែព្រួយបារម្ភថាជំងឺ COVID-19 អាចកើនឡើងឡើងវិញដោយសារតែមានប្រជាប្រដ្ឋខ្លះមានការធ្វេសប្រហែសនិងមិនបានពាក់ម៉ាស់ត្រឹមត្រូវបរដ្ឋម្នាក់នៅខេត្តបរសេះនោះលោកសួននារ៉ាឲ្យដឹងថាភ្ញៀវទេសចរក្នុងស្រុកមកលេងយ៉ាងកុះកោហើយបានដើរកំសាន្តនិងបោះតង់ដេកចាំឆ្លងឆ្នាំនៅតាមមាត់ឆ្នេរលោកឲ្យដឹងទៀតថានៅយប់ឆ្លងឆ្នាំចរាចរក្នុងក្រុងបរសេះនោះក៏ស្ទះគ្រប់ផ្លូវបរដ្ឋរូបនេះសង្កេតឃើញថាភ្ញៀវទេសចរជាច្រើនព្យាយាមពាក់ម៉ាស់តែมันអាចរក្សាគម្លាតសុវត្ថិភាពបានត្រឹមត្រូវទេដោយសារតែមនុស្សមកដើរលេងកំសាន្តច្រើនពេកនៅទីតាំងប្រមូលផ្ដុំគ្នាតាមមាត់ឆ្នេរនិងតាមដងផ្លូវទោះយ៉ាងណាលោកបញ្ជាក់ថាបរិយាកាសច្រើនគ្រាន់តែដើរមកលេងរយៈពេលខ្លីប៉ុណ្ណោះពីព្រោះពួកគេខ្វះខាតជីវភាពបណ្ដាលមកពីវិបត្តិជំងឺ COVID-19ឆ្នាំនេះខ្ញុំថាវាអត់មានមនុស្សបើជាមានច្រើនហ្មងផ្ទះគ្រប់កន្លែងអស់មកបដោយឆ្នេរផ្ទះហ្មងនិយាយរួមទៅបរិញ្ញាភ្ញៀវគាត់ដើរច្រើនប៉ុន្តែគាត់ឆាប់ទៅវិញដោយសារថាអូយវិបត្តិ COVID-19 គាត់មានលុយឯងគាត់ឆាប់ទៅវិញមានអ្នកខ្លះហើយដូចជា 30-40% ឯងតែអ្នកគាត់មានលុយឯងចឹងគាត់អាចនៅបន្តនៅយកពីយកទៀតបរដ្ឋបាននាំគ្នាសម្រុកដើរលេងកំសាន្តឆ្លងឆ្នាំក្រោយដែលរដ្ឋាភិបាលប្រកាសបិទបញ្ចប់ព្រឹត្តិការណ៍20កុម្ភៈកាលពីថ្ងៃទី20ខែធ្នូនិងលើកទឹកចិត្តឲ្យប្រជាពលរដ្ឋដើរលេងកំសាន្តតាមតំបន់ទេសចរឡើងវិញ
ក៏ប៉ុន្តែដូចជាការឆ្លងឆ្នាំ2021ដែរនៅឆ្នាំនេះអាជ្ញាធររក្សាវិធានការដដែលគឺមិនអនុញ្ញាតឲ្យមានការរៀបចំប្រគំតន្ត្រីឬក៏តាំងពិព័រណ៍ទ្រង់ទ្រាយធំក៏ប៉ុន្តែជំនួសដោយការដាក់ពង្រាយកងកម្លាំងរៀបចំសណ្ដាប់ធ្នាប់និងការផ្សព្វផ្សាយណែនាំរបស់ក្រសួងសុខាភិបាលក្នុងការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19វត្តជួអសីស្រីមិនអាចសុំការបញ្ជាក់បន្ថែមរឿងនេះពីអ្នកនាំពាក្យក្រសួងទេសចរលោកតុបសុភ័ក្របានទេនៅថ្ងៃទី1ខែមករានេះតែយ៉ាងណាអ្នកជំនាញផ្នែកទេសចរមើលឃើញថានេះគឺជាសញ្ញាល្អសម្រាប់វិស័យទេសចរព្រោះតែវាជាការប្រថុយប្រឋាននឹងការឆ្លងជំងឺ COVID-19 ឡើងវិញពីព្រោះថាអ្នកដើរកំសាន្តច្រើនពេកមិនអាចរក្សាគម្លាតសុវត្ថិភាពបានហើយម្យ៉ាងទៀតអ្នកខ្លះក៏មិនបានពាក់ម៉ាស់ត្រឹមត្រូវនោះឡើយជាប្រធានសហព័ន្ធវិស័យទេសចរនិងសេវាកម្មកម្ពុជាលោកមុំរដ្ឋីឲ្យដឹងថាភ្ញៀវទេសចរក្នុងស្រុករាប់ម៉ឺនអ្នកបានណាត់គ្នាឆ្លងខេត្តសម្រុកទៅឆ្លងឆ្នាំពីខេត្ត1ទៅខេត្ត1លោកសង្កេតឃើញថានៅយប់ឆ្លងឆ្នាំមានមនុស្សរាប់ម៉ឺនអ្នកបានប្រមូលផ្ដុំគ្នាដើរលេងកំសាន្តជាក្រុមតាមទីប្រជុំជននិងតំបន់ទេសចរនៅក្នុងស្រុកជាពិសេសគឺនៅខេត្តសៀមរាបនិងនៅតំបន់ជាប់សមុទ្រលោកបន្តថាទីតាំងទេសចរទាំងនោះនៅតូចដែលធ្វើឲ្យមានការកកកុញនិងប្រជាតគ្នាចំណែកអ្នកដើរលេងមួយភាគ3មិនបានពាក់ម៉ាស់ត្រឹមត្រូវលោកមុំរដ្ឋីយល់ថានេះគឺជាសញ្ញាចាប់ផ្ដើមដ៏ល្អមួយនៃការងើបឡើងវិញនៃវិស័យទេសចរហើយស្នើសុំឲ្យរដ្ឋាភិបាលខិតខំទាក់ទាញភ្ញៀវទេសចរអន្តរជាតិមកលេងកម្ពុជាឲ្យបានច្រើនទើបធ្វើឲ្យសេដ្ឋកិច្ចងើបលឿនឡើងវិញខ្ញុំត្រង់ដើរភិជនខាតវិញឯងព្រោះគាត់រកបានតិចតិចហើយទៅពេលខែបនខែទៀនក៏ដើរលេងអាហ្នឹងវាជាការចំណាយក្នុងស្រុកឯងគាត់ថាសេដ្ឋកិច្ចដើរលុយដើរប៉ុន្តែវាអត់ចំណេញតែបើយើងទាញអ្នកដែលវិនិយោគមកពីក្រៅស្រុកយកមកចូលក្នុងយើងយកលុយមកចំណាយក្នុងប្រទេសយើងក្នុងផ្ទះយើងអាហ្នឹងបានជារឿងល្អប្រសើរជាងជាងជាមន្ត្រីទេសចរខេត្តមួយចំនួនបានបង្ហាញរបាយការណ៍បណ្ដាដោយបានបង្ហាញថាឆ្នាំនេះភ្ញៀវទេសចរក្នុងស្រុកបានកើនឡើងច្រើនជាងឆ្នាំមុនជិតពាក់កណ្ដាលដូចជានៅខេត្តព្រះសីហនុមានភ្ញៀវទេសចរដើរលេងកំសាន្តនិងបោះតង់ដេកលើឆ្នេរសមុទ្រត្រប់ជាង 50,000 នាក់និងនៅខេត្តសៀមរាបមានភ្ញៀវទេសចរក្នុងស្រុកដើរលេងកំសាន្តជិត 200,000 នាក់លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាស់វិទ្យុអេស៊ីស្រីផ្សាយតាមរលកធារកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ប្រជាប្រដ្ឋ7គ្រួសាររស់នៅលើកោះទន្សាយក្រុងកែបសំណូមពរឲ្យក្រុមហ៊ុនត្រីភិបគ្រប់ជួយលើកកម្ពស់សេដ្ឋកិច្ចរបស់ពួកគាត់ឲ្យមានភាពល្អប្រសើរឡើងវិញចាពួកគាត់សង្កេតឃើញថាការអភិវឌ្ឍរបស់ក្រុមហ៊ុននេះគឺបានឈូសឆាយទុនធានប្រៃឈើជីវៈចម្រុះនៅលើផ្ទៃកោះនិងរដ្ឋបတ်កន្លែងដែលភ្ញៀវធ្លាប់ទៅកំសាន្តដែលជាហេតុធ្វើឲ្យពួកគាត់ពិបាករកប្រាក់ចំណូលដោះស្រាយជីវភាពក្នុងគ្រួសារចាសសេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះលោកនាងក៏នឹងបានស្ដាប់នាពេលបន្តិចទៀតនេះចូលនៅនាងកញ្ញាជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនិងអ្នកវិភាគលើកឡើងថាលោកហ៊ុនសែននិងកូនប្រុសច្បងរបស់លោកកំពុងភ័យព្រួយរឿងបាត់អំណាចនិងជួបឧបសគ្គក្នុងការផ្ទេរអំណាចនៅពេលខាងមុខទើបផ្សាសាឲ្យកងទ័ពជួយការពារជាញឹកញយក្នុងរយៈពេលចុងក្រោយនេះ
ចាពួកគេសង្កេតឃើញថាបន្ទាប់ពីលោកហ៊ុនម៉ាណែតដែលទើបខ្លាយជាបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេនពីឪពុកបានបញ្ចេញសារជាបន្តបន្ទាប់អំពាវនាវឲ្យកងទ័ពត្រូវតែស្មោះត្រង់ស្ដាប់បញ្ជានិងការពារពួកលោកក្នុងឋានៈជាអ្នកដឹកនាំប្រទេសចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតមានសេក្រារីការពុស្ដាមួយទៀតជំនាញព័ត៌មាននេះមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនិងអ្នកវិភាគនយោបាយមើលឃើញថាការប្រជែងតំណែងនាយករដ្ឋមន្ត្រីទាំងផ្ទៃក្នុងបកកណ្ដាលអំណាចនិងកម្លាំងខាងក្រៅនៅតែស្រួចស្រាវដូច្នេះហើយទើបលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតប្រើប្រាស់កងទ័ពដើម្បីជួយជ្រោមជ្រែងការពារខ្លួនអតីតតំណាងរាជគណៈបកសង្គ្រោះជាតិដែលកំពុងរស់នៅសហរដ្ឋអាមេរិកលោកអ៊ុំសំអានមានប្រសាសន៍ថាលោកហ៊ុនសែននិងកូនប្រុសកំពុងបំពេញច្បាប់ម្ដងហើយម្ដងទៀតតាមការប្រើប្រាស់កងទ័ពជាតិដើម្បីការពារផលប្រយោជន៍និងគ្រួសារខ្លួនឯងលោកថាកងទ័ពគឺត្រូវអភិក្រិតហើយមានកាតព្វកិច្ចការពារសន្តិសុខសวัสดิភាពប្រជាពលរដ្ឋនិងការពារទឹកដីពីការឈ្លានពានរបស់បរទេសជិតខាងលោកសង្កេតឃើញថាក្នុងទួលនីតិជាមេបញ្ជាការកងទ័ពជើងគោកលោកហ៊ុនម៉ាណែតមិនបានប្រើប្រាស់កងទ័ពដើម្បីការពារជាតិនិងប្រជាពលរដ្ឋតាមច្បាប់នោះទេឧទាហរណ៍លោកហ៊ុនម៉ាណែតរក្សាភាពស្ងៀមស្ងាត់រឿងកងទ័ពវៀតណាមបោះតង់តាមព្រំដែនបណ្ដោយឲ្យមន្ត្រីយោធាមួយចំនួនរំលោភយកដីរបស់ប្រជាពលរដ្ឋនិងអំពើពុករលួយបាក់ពួកនិយមក្នុងជួរកងទ័ពជាដើមលោកហ៊ុនសែនក៏ដូចលោកហ៊ុនម៉ាណែតឲ្យកងទ័ពដើម្បីការពារថ្នាក់ដឹកនាំហ្នឹងគឺដើម្បីការពារអំណាចរបស់ខ្លួននោះទេព្រោះហេតុអីគាត់ភ័យខ្លាចនៅពេលដែលលោកហ៊ុនម៉ាណែតឡើងទៅជានាយករដ្ឋមន្ត្រីហ្នឹងមិនទាន់បានឡើងទៅជានាយករដ្ឋមន្ត្រីអាចមានការរើបម្រាស់ផ្ទៃក្នុងចំណោមមន្ត្រីចាស់ចាស់ដែរលោកសខេងអីចឹងគាត់ជាអ្នកតស៊ូពីយូរមកហើយហើយបែរជាលោកហ៊ុនសែនគាត់ចង់ជប់ហើយបែរមិនឲ្យគាត់ដឹកនាំបន្តពីគាត់ទៅទៅវិញឲ្យកូនគាត់ស្នងតំណែងពីគាត់ទៅវិញដូចនេះគេអត់សប្បាយចិត្តទេគេអាចនឹងរើបម្រាស់នៅពេលណាមួយដូច្នេះលោកហ៊ុនសែនគាត់ចង់ទុកកុំឲ្យមានការរើបម្រាស់ទីក្នុងនៅទី1ទី2លោកហ៊ុនម៉ាណែតក៏ដោយលោកហ៊ុនសែនក៏ព្រួយបារម្ភជាបរិបទគេអត់សប្បាយចិត្តទេគេនឹងក្រោកឈួលឡើងដើម្បីឲ្យមានការផ្លាស់ប្ដូរមេរដ្ឋបាលការវងតកូលមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះបន្តថាទោះបីជាលោកហ៊ុនម៉ាណែតคล้ายជាពេកភាពនាយករដ្ឋមន្ត្រីរបស់បកការអំណាចក្តីក៏លោកជឿថារឿងនេះមិនទាន់មានការស្រុះស្រួលគ្នាផ្ទៃក្នុងជាផ្លូវការនោះទេលោកយល់ថាអិសរាជជននយោបាយចាស់ចាស់របស់បកប្រជាជនកម្ពុជាមួយចំនួននៅតែមិនពេញចិត្តចំពោះពេកភាពលោកហ៊ុនម៉ាណែតម្លោះហើយទើបឪពុកកូនទាំងពីរផ្ញើសារដល់កងទ័ពដើម្បីត្រៀមទប់ទល់ចលនាឬបំរះណាមួយដែលពួកគេចោទថាជាក្រុមបដិវត្តពណ៌បោះឆ្នោតបោះឆ្នោតលើកដែរណាមិនមានបោះឆ្នោតសម្ងាត់ហ្នឹងហើយបេក្ខជនមិនដាក់2 3នាក់ដើម្បីប្រគល់ប្រជាជាមួយលោកហ៊ុនម៉ាណែតហ្នឹងដាក់តែម្នាក់ឯងណាបើគេចង់បោះឆ្នោតឲ្យអ្នកផ្សេងក៏គេមិនដឹងបោះយ៉ាងម៉េចដែរបើដាក់បេក្ខជនតែមួយហើយបោះលើកដែរទៀតមានណាតែហ៊ានប្រឆាំងទៅនឹងការបោះឆ្នោតតាមរយៈការលើកដែរហ្នឹងបើប្រឆាំងទៅប្រកាសជាគេកត់សម្គាល់ធ្វើបាបហ្នឹងគេបណ្ដឹងគេពិបាកអញ្ចឹងហ៎បើសិនជាលោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនហ្នឹងក្លាហានដាក់បេក្ខជនច្រើនទៅក្នុងនាមបេក្ខជនចេញពីគណៈបព្វជិជនហ្នឹងហើយទី2បោះឆ្នោតសម្ងាត់ទៅបើនិយាយដល់ថាលទ្ធផលហ្នឹងវាយ៉ាងម៉េចក៏ប៉ុន្តែគាត់អត់ហ៊ានធ្វើអញ្ចឹងទេព្រោះគាត់ថាបើបោះឆ្នោតអញ្ចឹងគាត់ចាញ់ហ៎លោកហ៊ុនម៉ាណែតគាត់ប្រកាសជាមិនបានជាប់ជាបេក្ខជននាយករដ្ឋមន្ត្រីក្នុងនាមគណៈបព្វជិជនហើយលោកហ៊ុនសែនក៏បានកម្រាមមុនហ្នឹងដែរថាអាចនឹងមានសង្គ្រាមអញ្ចឹងទៅទន្ទឹមគ្នានេះអ្នកវិភាគចាស់វសាលោកបណ្ឌិតឡៅមកហៃថ្លែងថាលោកមានការងឿងឆ្ងល់ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់ផ្ដើមនិយាយរឿងបដិវត្តពណ៌និងផ្ញើសារឲ្យកងទ័ពត្រូវតែស្មោះស្ម័គ្រនឹងការពាររដ្ឋធម្មនុញ្ញឡើងវិញខណៈពាក្យទាំងនេះបានស្ងប់ស្ងាត់មួយរយៈពេលមកហើយលោកបន្តថាបើប្រៀបធៀបនឹងព្រឹត្តិការណ៍ពីមុនមកបង្ហាញឲ្យឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទំនងជានៅតែព្រួយបារម្ភអំពីរឿងការប្រជែងអំណាចខ្លាំងក្លាដដែលទើបលោកនិយាយរឿងបដិវត្តពណ៌និងផ្ញើសារដល់កងទ័ពជាញឹកញាប់ឡើងវិញហើយរឿងបដិវត្តពណ៌បអីនេះតាមខ្ញុំដឹងនឹងមិនមែនជាល្មើសច្បាប់ព្រហ្មទណ្ឌនោះទេក្នុងច្បាប់ព្រហ្មទណ្ឌតាមខ្ញុំដឹងវាអត់មានចែងថាបដិវត្តពណ៌ជាការបដល្មើសព្រហ្មទណ្ឌទេហើយមួយទៀតរឿងកងទ័ពនេះទៀតបើតាមច្បាប់យើងហ្នឹងគឺត្រូវអព្យាក្រឹតទេបាទក៏ប៉ុន្តែយុរ៉ុបត្រីគឺអញ្ចឹងឯងមានអំណាចប្រើប្រាស់កងទ័ពក៏ប៉ុន្តែកងទ័ពនឹងមានភារកិច្ចចែងនៅច្បាប់លក្ខតិកៈទូទៅចំពោះយោធិនហ្នឹងបាទការពារជាតិការពារសង្គមហើយគឺបើសិនជាចាំបាច់ជួយអន្តរាគមបៃថៃរសាសន្តិសុខក្នុងប្រទេសជួយប្រជាពលរដ្ឋមិនអាចប្រើប្រាស់តែកងទ័ពទៅកំទេចអ្នកណាអ្នកណាទេកងទ័ពមិនត្រូវតែគ្រប់តែសិទ្ធិរាជភាពរបស់ប្រជាពលរដ្ឋដែរការលើកឡើងបែបនេះគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតដែលទើបនឹងក្លាយជាទាយិតស្នងតំណែងនោះ
បានផ្ញើសារបន្តបន្ទាប់គ្នាឲ្យកងទ័ពត្រូវតែស្មោះស្ម័គ្រនឹងការពារពួកលោកក្នុងឋានៈជាអ្នកដឹកនាំប្រទេសកាលពីថ្ងៃទី25ធ្នូលោកហ៊ុនម៉ាណែតបានផ្ញើសារថាកិច្ចការសំខាន់បំផុតរបស់កងទ័ពជើងគោកគឺត្រូវការពារសន្តិសុខសុវត្ថិភាពនិងអាយុជីវិតរបស់ឋានៈដឹកនាំប្រទេសក្រោយមកនៅថ្ងៃទី29ខែធ្នូលោកហ៊ុនសែនបានចេញមុខការពារសារកូនប្រុសរបស់លោកថាជារឿងត្រឹមត្រូវនិងប្រតិកម្មធ្ងន់ធ្ងរចំពោះអ្នកដែលរិះគន់សាររបស់លោកហ៊ុនម៉ាណែតនេះលោកហ៊ុនសែនបានលើកឡើងនៅចំពោះមុខក្រុមមន្ត្រីកងទ័ពនិងនគរបាលជាន់ខ្ពស់កម្ពុជាថាក្នុងនាមជានាយករដ្ឋមន្ត្រីលោកមានសិទ្ធិបញ្ជាកងទ័ពស្របតាមរដ្ឋធម្មនុញ្ញលោកបន្តថាសប្តាហ៍ថ្ងៃនេះបដិវត្តពណ៌នៅតែបន្តមានដូច្នេះលោកអំពាវនាវឲ្យយោធានិងកងកម្លាំងប្រដាប់អាវុធទាំងអស់ត្រូវត្រៀមខ្លួនកំទេចអ្នកធ្វើបដិវត្តពណ៌ឬអ្នកប៉ុនប៉ងផ្ដួលរំលំលោកពីអំណាចលោកថែមទាំងព្រមមានថាប្រសិនបើកងទ័ពឬមេនគរបាលណាមិនស្ដាប់បទបញ្ជាទេលោកនឹងដកចោលមួយរំពេចណែឯងមិនចង់ឲ្យខ្ញុំបញ្ជាតណែចង់ដកសិទ្ធខ្ញុំហើយយ៉ាងម៉េចដែលនិយាយអំពីនយោបាយរដ្ឋបាលពាក់ខែទៀតបញ្ជាទៀតខ្ញុំធ្វើតាមក្របខ័ណ្ឌរដ្ឋធម្មនុញ្ញអ្នកណាក៏ដោយដែលប៉ះពាល់នឹងរដ្ឋធម្មនុញ្ញកម្លាំងប្រវត្តិទៅកំភ្លេចចោលឧទាហរណ៍រដ្ឋបាលជិតមិនថាមកពីតារាទេត្រូវធ្វើសកម្មភាពភ្លាមបំផ្លាញចោលអត់មានឲ្យណែឯងមកបង្កើតបដិវត្តពណ៌នៅក្នុងនោះឲ្យគេមួយថ្ងៃក្រោយមកលោកហ៊ុនម៉ាណែតក៏បានផ្ញើសារឲ្យកងទ័ពទាំងអស់ត្រូវអនុវត្តតាមអនុសាសន៍របស់ឪពុករបស់លោកដែលថាការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលនិងការប្រមាថព្រះមហាក្សត្រគឺមិនអាចលើកលែងបានឡើយតក្កតក្នុងករណីនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថ្លែងការពៀថាសារអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហ៊ុនម៉ាណែតធ្វើឡើងក្នុងមុខដំណែងរបស់ពួកគាត់ដូច្នេះគ្មានអ្វីខុសទាស់នោះទេលោកចាត់ទុកថាការលើកឡើងរបស់មន្ត្រីបកប្រឆាំងនិងអ្នកវិភាគទៅវិញទេដែលមានចេតនាមូលបង្កាច់ខុសពីការពិតហើយការនិយាយថាការអំពាវនាវដើម្បីការពារផលប្រយោជន៍គ្រួសារសម្ដេចតេជោហ៊ុនសែនឬគ្រួសារអ៊ីក្រនជាការមូលបង្កាច់ទេហើយវារំលោភលើតួនាទីភារកិច្ចរបស់រាជរដ្ឋាភិបាលដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញហើយនឹងតួនាទីរបស់កងទ័ពដែលជាឧបករណ៍ដាច់បៃរបស់រាជរដ្ឋាភិបាលរបស់ប្រជាជននៅក្នុងការការពារសេចក្តីសុខសាន្តសានរបស់ប្រជាជននិងប្រទេសជាតិបានទោះយ៉ាងណាក្តីមន្ត្រីគណៈបកប្រឆាំងនិងអ្នកវិភាគយល់ថាសាររបស់លោកហ៊ុនសែនបញ្ជាឲ្យកងទ័ពទៅកំទេចប្រជាពលរដ្ឋដែលគ្រាន់តែអនុវត្តសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ខ្លួនហើយចោទថាជាបដិវត្តពណ៌នោះគឺជាការរំលោភច្បាប់ពួកគាត់ចាត់ទុកថាភាសាកំទេចគឺជាភាសាកុម្មុយនីសដែលមានន័យស្មើនឹងសម្លាប់ម្យ៉ាងវិញទៀតពួកគាត់មើលឃើញថាការផ្ញើសារដល់កងទ័ពនៅពេលនេះគឺលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតត្រូវការកងទ័ពដើម្បីជួយការពារអំណាចផ្ទាល់ខ្លួននិងដើម្បីជួយធានាថាផែនការផ្ទេរអំណាចពីឪពុកទៅកូននៅពេលខាងមុខប្រព្រឹត្តទៅដោយរលូនពលគឺមិនមែនជាការការពាររដ្ឋធម្មនុញ្ញនោះទេខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណចាសលោកអ្នកស្ដាប់ជាទីមេត្រីចំណែកប្រជាពលរដ្ឋ7គ្រួសាររស់នៅលើកោះទន្សាយក្រុងកែបវិញមិនសង្ឃឹមថាក្រុមហ៊ុនទ្រីភិប Group ជួយលើកកម្ពស់សេដ្ឋកិច្ចរបស់ពួកគាត់ឲ្យមានភាពល្អប្រសើរឡើយ
ចាពួកគាត់សង្កេតឃើញថាការអភិវឌ្ឍរបស់ក្រុមហ៊ុនបានឈូសឆាយធនធានប្រៃឈើជីវៈចម្រុះនៅលើផ្ទៃកោះព្រមទាំងមានការរដ្ឋបិទកន្លែងដែលធ្លាប់មានភ្ញៀវទៅកំសាន្តដែលជាហេតុធ្វើពួកគាត់ពិបាករកប្រាក់ចំណូលនិងមានជីវភាពកាន់តែដុនដាបជាប្រធានទីក្រុង Washington លោកជីវតាមានសេចក្តីរាយការណ៍ជុំវិញរឿងនេះដូចតទៅរមណីយដ្ឋានកោះទន្សាយដែលមានចម្ងាយប្រមាណ7គីឡូម៉ែត្រពីកំពង់ផែក្រុងកែបបច្ចុប្បន្នកំពុងរងការឈូសឆាយធនធានជីវៈចម្រុះដីព្រៃដីកោះដែលធ្វើឲ្យបាត់បង់សម្រស់ដើមជាបណ្ដើបណ្ដើហើយបន្ទាប់ពីមានគម្រោងអភិវឌ្ឍរបស់អង្គការត្រីភិបត្រូវរើគ្នាជាមួយជនជាតិចិនប្រែក្លាយតំបន់នោះទៅជាទីក្រុងទំនើបគម្រោងវិនិយោគក្រោមស្លាកអភិវឌ្ឍមួយនេះបានលេចចេញជារូបរាងជាបន្តបន្ទាប់ស្របពេលដែលពលរដ្ឋមិនសប្បាយចិត្តបារម្ភពីការបណ្ដឹងចេញលែងឲ្យអាស្រ័យផលនៅថ្ងៃអនាគតលើសពីនេះពួកគាត់ក៏មិនរំពឹងថាគម្រោងអភិវឌ្ឍបែបក្រុងរណបមួយនេះនឹងជួយលើកកម្ពស់ជីវភាពពួកគាត់ទាំង7គ្រួសារឲ្យមានភាពល្អប្រសើរនោះទេដោយសារតែក្រុមហ៊ុនបានបំផ្លិចបំផ្លាញព្រៃឈើជាមលុបបៃតងដ៏ស្រស់ត្រកាលដែលធ្លាប់ទាក់ទាញភ្ញៀវអន្តរជាតិបាត់បង់អស់មួយចំនួនធំរួចទៅហើយពលរដ្ឋម្នាក់និងជាអ្នកបម្រើសេវាកម្មភ្ញៀវទេសចរនៅលើកោះទន្សាយប្រាប់អាស៊ីសេរីនៅថ្ងៃទី26ខែធ្នូថាក្រោយពីមានវត្តមានជនជាតិចិនធ្លាប់ចុះសិក្សាពីគម្រោងនិងមានវត្តមានក្រុមហ៊ុនរបស់អ្នកមានអំណាចនៅតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រកោះទន្សាយនេះបានធ្វើឲ្យចំនួនភ្ញៀវទេសចរធ្លាក់ចុះយ៉ាងគំហុកហើយជីវភាពគ្រួសាររបស់លោកស្រីក៏ធ្លាក់ចុះដុនដាបដែរលោកស្រីបញ្ជាក់ថាដើមហេតុសំខាន់ដែលមិនសូវមានភ្ញៀវមកកំសាន្តកោះនេះដោយសារតែពួកគេពិបាករកកន្លែងស្នាក់លំហែកាយតាមបែបធម្មជាតិនិងដើរលេងកំសាន្តជុំវិញផ្ទៃកោះបានទូលំទូលាយដូចពេលកន្លងទៅនោះទេលោកស្រីក៏មិនសង្ឃឹមថាការអភិវឌ្ឍនៅកោះមួយនេះនឹងធ្វើឲ្យប្រជាពលរដ្ឋមានជីវភាពធូរធារដែរពីព្រោះគម្រោងរបស់ក្រុមហ៊ុនទំនងជាបង្កើតឡើងសម្រាប់ផ្គាប់ចិត្តតែអ្នកមានលុយអ្នកមានអំណាចមកកំសាន្តតែប៉ុណ្ណោះខ្ញុំនិយាយតែខ្ញុំអត់សង្ឃឹមថាពួកខ្ញុំនឹងអាចរីកចម្រើនជាមុនទេដោយសារតែពួកខ្ញុំតូចតាចាស់តូចតាអញ្ចឹងណាហើយពួកខ្ញុំគ្មានលទ្ធភាពមានដើមទុនអីធ្វើឲ្យថាឬក៏គ្មានលទ្ធភាពណាដើម្បីបើកអីមួយឲ្យភ្ញៀវដើម្បីគាត់មកស្រឡាញ់ពួកខ្ញុំទេដោយសារពួកខ្ញុំរស់ពីរាល់ថ្ងៃតាមចម្រៃដែលចំណូលតិចតួចដែលចូលមកយើងទៅក៏បារម្ភដែរបារម្ភខ្លះថាថ្ងៃក្រោយទៅបាត់បង់ភ្ញៀវដែលធ្លាប់មកស្រឡាញ់ដូច្នេះណាយើងបើកទីកាច់មួយនេះហ្នឹងហើយគាត់អត់មានយើងមកកន្លែងហ្នឹងយើងច្នៃដើមទុនពីមុនមកអញ្ចឹងយើងអាចខាតខ្លាច់អីអញ្ចឹងណាស្រដៀងគ្នានេះដែរអាជីវករម្នាក់ទៀតនៅលើកោះទុនសាយលោកស្រីមេស្រីណាតឲ្យដឹងថាពលរដ្ឋទាំងអស់នៅលើកោះនេះនិងភ្ញៀវទេសចរភាគច្រើនមិនសប្បាយចិត្តជាមួយគម្រោងខ្នាតយក្សនេះឡើយលោកស្រីបន្តទៀតថាកន្លងទៅប្រជាពលរដ្ឋទាំង7គ្រួសារតែងតែប្រឈមនឹងការបណ្ដឹងចេញឲ្យឡើងលើគោកជាបន្តបន្ទាប់ពីសំណាក់ក្រុមហ៊ុនចិននិងអ្នកមានអំណាចក្រុមហេតផលយកទីកោះទាំងមូលនេះដើម្បីអភិវឌ្ឍលោកស្រីអះអាងថាតំបន់រមណីយដ្ឋានកោះទន្សាយនឹងបាត់រូបរាងដើមក្នុងរយៈពេលដ៏ខ្លីខាងមុខដែលធ្វើឲ្យខាតបង់ប្រយោជន៍ពលរដ្ឋម្ចាស់ស្រុកហើយអ្នកដែលចំណេញគឺឈ្មួញជនជាតិចិននិងក្រុមបុគ្គលអ្នកមានអំណាចតាមថងមកកោះតំតាឈប់ហួររឿងដេញប្រជាជនចេញប្រហែលជា4 10ឆ្នាំហ្នឹងឯងបងតែហ្នឹងមានចិនបងចិនក៏ចង់វិនិយោគបងភ្ញៀវតែគាត់ចង់ដើរលេងគាត់ចេះមកសាមុនគាត់ពេញយើងគាត់មិនស្គាល់វិនិយោគភ្ញៀវទៅបោះសង់បងអីនោះនឹងបានហ្នឹងបងឥឡូវហ្នឹងលឺសោអធិលឺសោអីឡានអីក្ដុំក្ដាំងភ្ញៀវក៏អត់សូវមកដែរហ្នឹងកាលពីមុនពេលខែហ្នឹងអីយើងអាចមានភ្ញៀវបានច្រើនណាស់ហើយណាមួយតាភ្ញៀវបរទេសអីតាលឺសោក្ដុំក្ដាំងហ្នឹងគាត់ថាគាត់អត់ចូលចិត្តទេគាត់ថារមណីយដ្ឋានប្រវត្តិសាស្ត្រកោះទន្សាយស្ថិតនៅចំណុចទិសខាងកើតផ្ទៃកោះដែលមានឆ្នេរសក្បុសដ៏ស្រស់ស្អាតឈ្មោះកំពង់ដើមត្នោតព្រមទាំងមានទេសភាពស្រស់ត្រកាលភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលធ្លាប់ទៅកំសាន្តជិះទូកលំហែកាយបោះតង់ស្ទូចត្រីនៅតំបន់នោះត្រូវក្រុមហ៊ុនរបស់លោកត្រីភិបរដ្ឋបတ်ផងដែរលោកត្រីភិបជាអ្នកជំនួយស្និទ្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយក៏ជាមេឈ្មោះព្រៃឈើដល់ល្បីឈ្មោះមិនល្អម្នាក់ដែលមានការគ្រប់គ្រងពីរដ្ឋាភិបាលវិទ្យុអាស៊ីសេរីមិនអាចតាក់ទងសុំការបកស្រាយជុំវិញរឿងនេះពីអ្នកនាំពាក្យក្រសួងបរិស្ថានលោកនិតភក្ត្រានិងតំណាងក្រុមហ៊ុនលោកឡាយថារតបានទេនៅថ្ងៃទី26ខែធ្នូចំណែកអភិបាលខេត្តកែបលោកសោមពិសិដ្ឋនិងអ្នកនាំពាក្យសាលាខេត្តនេះលោកវ៉ាវសុខា
ក៏អាស៊ីស្រីមិនអាចតាក់ទងបានដែរដោយទូរស័ព្ទហៅចូលជាច្រើនដងគ្មានអ្នកទទួលពលរដ្ឋនៅលើកោះទន្សាយឲ្យដឹងថាកាលពីដើមខែវិច្ឆិកាកន្លងទៅអាជ្ញាធរមូលដ្ឋានដឹកនាំដោយលោកសោមពិសិដ្ឋបានចុះត្រួតពិនិត្យនិងអះអាងប្រាប់ប្រជាពលរដ្ឋនៅចំពោះមុខថាទោះបីជារមណីយដ្ឋានកោះទន្សាយជាតំបន់អភិរក្សក្រុមហ៊ុនក៏អាចប្រែក្លាយកោះនេះជាទីក្រុងទំនើបស្របតាមគោលការណ៍នយោបាយរបស់រដ្ឋាភិបាលដើម្បីរួមចំណែកលើកកម្ពស់សេដ្ឋកិច្ចជូនប្រជាពលរដ្ឋមូលដ្ឋានឲ្យមានជីវភាពកាន់តែប្រសើរក្រុមយុវជននិងសង្គមស៊ីវិលដែលតាមដានរឿងនេះទាមទារដល់ក្រសួងពាក់ព័ន្ធនិងក្រុមហ៊ុនធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋធ្លាប់អាស្រ័យផលនៅទីនោះមិនទទួលរងការបណ្តេញចេញនិងអនុវត្តគម្រោងប្រកបដោយតម្លាភាពមានការទទួលខុសត្រូវខ្ពស់លើធនធានធម្មជាតិសមាជិកបណ្ដាញយុវជនកម្ពុជាលោកសាន់ម៉ាឡាយល់ថាអាជ្ញាធរពាក់ព័ន្ធនិងក្រុមហ៊ុនគួរណាតែមានការព្រមព្រៀងគ្នាជាមួយពលរដ្ឋដោយធានាថាមិនមានការបណ្តេញពួកគាត់នៅថ្ងៃខាងមុខលើសពីនេះក្រុមហ៊ុនគួរតែសម្រួលដល់ប្រជាពលរដ្ឋតូចតាចអាចប្រកបរបរស្មើភាពគ្នាជាមួយក្រុមហ៊ុនដោយមិនមានការរឹតបន្តឹងនិងបំបាត់សិទ្ធិសេរីភាពក្នុងការប្រកបរបរនៅលើកោះនោះបន្ថែមពីនេះលោកក៏សង្ឃឹមថាក្រុមហ៊ុននឹងទទួលខុសត្រូវខ្ពស់លើបរិស្ថានដោយតំណាងក្រុមហ៊ុនធ្លាប់អះអាងនាពេលកន្លងទៅបាទហើយការអភិវឌ្ឍកន្លងមកដែលយើងមើលឃើញថាបង្កនៅផលប៉ះពាល់ចំពោះបរិស្ថានបាទវានឹងនាំឲ្យមានទំនាស់បាទរវាងប្រជាពលរដ្ឋមូលដ្ឋាននិងក្រុមហ៊ុនបាទដូច្នេះខ្ញុំគិតថាដើម្បីបញ្ជាបញ្ហាទាំងអស់នេះអាជ្ញាធរពាក់ព័ន្ធគួរតែជំរុញបាទឲ្យក្រុមហ៊ុនធ្វើការសិក្សាបានម៉ត់ចត់និងច្បាស់លាស់ជាមួយគ្នានេះដែរអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតជឿជាក់ថាគម្រោងវិនិយោគក្រមស្លាកអភិវឌ្ឍបែបទីក្រុងទំនើបមួយនេះនឹងអាចធ្វើឲ្យកំណើនភ្ញៀវទេសចរធ្លាក់ចុះព្រោះលោកយល់ថាភ្ញៀវទេសចរទៅកំសាន្តភាគច្រើនទៅទស្សនាធនធានជីវៈចម្រុះនិងលំហែកាយតាមបែបធម្មជាតិលោកទាមទារយ៉ាងទទូចដល់អាជ្ញាធរនិងក្រុមហ៊ុនត្រូវតែសិក្សាពីផលប៉ះពាល់បរិស្ថានឲ្យច្បាស់លាស់ធ្វើយ៉ាងណាត្រូវរក្សាគម្របព្រៃឈើឲ្យខ្ពស់និងមានការធានាដល់សិទ្ធិពលរដ្ឋធ្លាប់អាស្រ័យផលនៅតំបន់នោះរដ្ឋាភិបាលលោកកត់គូជាទីជីវភាពជាប្រវត្តិផងកុំឲ្យតែគូតែចំណូលរដ្ឋចឹងអាហ្នឹងគឺមានតែចំណូលរដ្ឋឬជាពលរដ្ឋគាត់អត់ចំណូលអាហ្នឹងក៏សេដ្ឋកិច្ចជាតិយើងវាអត់អាចរលូតលាស់វាអត់អាចរីកចម្រើនបានដែរតែផ្ទុយទៅវិញនៅផ្នែកណាមួយវិធានបន្ទុករបស់រដ្ឋដែលធ្វើឲ្យជាយើងមានការអន្តរជាតិខាងផ្នែកសេដ្ឋកិច្ចហ្នឹងក្រុមហ៊ុនទ្រីភីបគ្រុបទទួលសិទ្ធិវិនិយោគនៅកោះទន្សាយលើទំហំផ្ទៃដីជាង100ហិកតារយៈពេល55ឆ្នាំគម្រោងវិនិយោគខ្នាតយក្សមួយនេះចំណាយទឹកប្រាក់ជាង100លានដុល្លារសម្រាប់អភិវឌ្ឍកោះទន្សាយឲ្យក្លាយទៅជាទីក្រុងរណបទំនើបនិងបង្កើតភូមិរមណីយដ្ឋានទេសចររីសតកន្លែងស្នាក់នៅលំហែកាយបឹងកឡូស្ថាគារផ្កាយ5និងទីកន្លែងសម្រាប់លេងកីឡាតាមមាត់ឆ្នេរប្រជាពលរដ្ឋទាំង7គ្រួសារដែលកំពុងស្នាក់អាស្រ័យផលនៅលើកោះនេះប្រកាន់ជំហរថាបើទោះបីពួកគេរងផលប៉ះពាល់ក៏ពួកគេសង្ឃឹមថាក្រុមហ៊ុននឹងមិនបដិសេធពួកគេចេញនោះទេកាលពីដើមខែធ្នូឆ្នាំ2019កន្លងទៅសហរដ្ឋអាមេរិកបានប្រើច្បាប់ Global Magnitsky Act ដាក់ទណ្ឌកម្មក្រុមហ៊ុនទាំង11របស់លោកទ្រីភិបដោយសហរដ្ឋអាមេរិកចោទថាលោកទ្រីភិបបានកាប់កេងបំផ្លាញធនធានធម្មជាតិប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាខ្ញុំជីវិតាអាស៊ីសេរីជាលោកអ្នកស្រាប់ជាទីមេត្រីគ្រួសារពលករខ្មែរដែលបេះផ្លែមៀននៅប្រទេសថៃមានជីវភាពលំបាកនិងព្រួយបារម្ភពីសុខភាពក្តីព្រួយបារម្ភនេះក្រោយដែលពលករខ្មែរមួយគ្រួសារត្រូវបានថៅកែជនជាតិថៃបានពួតវាយឲ្យប្តីរងរបួសធ្ងន់កាលពីថ្ងៃទី16ខែធ្នូហើយអាជ្ញាធរថៃនៅមិនទាន់ចាប់ជនល្មើសមកផ្តន្ទាទោសតាមច្បាប់នៅឡើយចាំមន្ត្រីសង្គមស៊ីវិលយកឃើញថាមន្ត្រីអគ្គកុងស៊ុលខ្មែរនៅប្រទេសថៃគួរតែតាក់ទងអាជ្ញាធរថៃដើម្បីជួយអន្តរាគមន៍ដល់ពលករទាំងនោះជាបន្ទាន់ជាសូមលោកណានៀងស្ដាប់សេចក្ដីរាយការណ៍ពិស្ដាររបស់លោកសនចន្ទរថាជំនាញបញ្ហានេះដូចតទៅ
ពលករខ្មែរមួយគ្រួសារនេះបានរស់នៅបែកបាក់គ្នាចាប់តាំងពីតកែថៃបានប្រាំពើងសាបដាជរងគ្រោះរបបធនធ្ងរដោយបាក់ឆ្អឹងធ្ងៀមនិងប្រេះឆ្អឹងជំនីជាច្រើនកន្លែងជរងគ្រោះជាប្តីកំពុងសម្រាប់ព្យាបាលជំងឺនៅទីរំខេតចន្ទបុរីចំណែកឯប្រពន្ធបន្តបេះផ្លែមានទាំងភិតភ័យនៅតំបន់ព្រំដែនក្នុងខេត្តចន្ទបុរីជាប់ខេត្តបាត់ដំបងប្រពន្ធជរងគ្រោះលោកស្រីនងតូចរៀបរាប់ប្រាប់វិទ្យុអេស៊ីសេរីថាចាប់តាំងពីតកែថៃប្រវៀប្តីលោកស្រីរបបធនមងលោកស្រីមិនសូវបានធ្វើការជាប់លាប់ទេដោយសារព្រឺបារម្ភពីសវត្ថភាពផ្ទាល់ខ្លួនផងនិងបារម្ភពីប្តីនៅក្នុងមន្ទីរពេទ្យផងដោយខ្លាចរបបប្តីធ្ងន់ធ្ងរមិនអាចធ្វើការងារបានដោយដើមវិញដែលធ្វើគ្រួសារគាត់មានជីវភាពកាន់តែលំបាកវេទនាបន្ថែមពីនេះលោកស្រីមិនទាន់បានជួបមកប្តីម្ដងណានៅឡើយទេចាប់តាំងពីមានរឿងរ៉ាវមកសពថ្ងៃលោកស្រីធ្វើការងារម្នាក់ឯងបានប្រាក់ចំណូលប្រមាណ200បានឬស្មើនឹង6ដុល្លារក្នុងមួយថ្ងៃស្ត្រីវ័យ27ឆ្នាំរំនេះបញ្ជាក់ថាប្រាក់ចំណូលទៅនេះមិនគ្រប់គ្រាន់ដោះស្រាយជីវភាពគ្រួសារទេដោយសារលោកស្រីត្រូវចិញ្ចឹមម្ដាយចាស់ជរា2នាក់និងកូនតូចអាយុ6ឆ្នាំម្នាក់នៅស្រុកខ្មែរផងហើយផ្គប់ផ្គងប្តីក្នុងមន្ទីរពេទ្យផងគេអត់ឲ្យទៅហ្មងគេទោះតែមើលប្តីក៏គេអត់ឲ្យចូលតែមើលចិត្តអញ្ចឹងដែរណាបងនិយាយរំតូចខ្ញុំដេកអត់សូវលក់ទេខ្ញុំខ្លាចខ្ញុំភ័យព្រួយខ្លាចគេស្គាល់កន្លែងដេកស្គាល់អីទៀតពួកអីខ្ញុំអត់មានបងប្អូននៅខាងថៃព្រួយបារម្ភជីវិតខ្លួនឯងផងហើយភ័យរឿងប្តីផងដោយសារគេមិនចិនចាប់ចូលមើលបានអញ្ចឹងណាបងឲ្យបងជួយរយទៅថោឲ្យប្តីខ្ញុំពេលប្តីខ្ញុំចេញពីពេទ្យអញ្ចឹងណាបងប៉ះពាល់ត្រង់ថាពេលប្តីខ្ញុំឈឺទៅការងារអត់ពេញលេងហើយរអត់បានជួងគ្រូឈ្មោះថងចិនអាយុ33ឆ្នាំត្រូវបានតការជាជនជាតិថៃនៅក្បែរកន្លែងធ្វើការរបស់លោកបាននាំពលករ3នាក់យកដងរែកឈើឫស្សីព្រោះវិលលោកនៅក្នុងចំការមានក្នុងឃុំសាតនស្រុកសោយដាវក្នុងខេត្តចន្ទបុរីកាលពីថ្ងៃទី16ខែធ្នូលោកថងចិនបន្តថាតការថៃបានខឹងលោកដែលហាមកូនឈ្នួលក៏មិនអត់ឆ្លុះគ្នាជាមួយនឹងពលករខ្មែរមួយក្រុមទៀតនៅក្នុងចំការមានក៏ស្រាប់តែតការរំនេះបញ្ជាកម្មកររបស់ខ្លួនព្រោះវិលលោកបណ្ដាបាក់ឆ្អឹងស្គាមនិងប្រេះឆ្អឹងជំនីជាច្រើនកន្លែងបច្ចុប្បន្នជរងគ្រោះកំពុងព្យាបាលរបួសក្នុងមន្ទីរពេទ្យក្នុងខេត្តចម្រៃមិនទាន់បានធូរស្បើយនៅឡើយទេគឺវាកាត់រួចហើយវាវាកាត់ជុំវិញទៅហើយឥឡូវពងតែនិយាយកោតនិយាយចំទៅវិញទៅបាក់ជំនីបាក់អីទៅនិយាយអីវាកាត់ហើយអស់ហើយបើនិយាយថាសម្រាប់យូរទីទៀតសម្រាប់ហើយអត់លះខែទៀតអត់អាចទៅវិញបានគេថាចាំតែនឹងចុះទៅយើងអាចប្រឡងទៀតបានពិបាកទៅពាក់គេមកអីមកទៅយើងប្រឡងតែគេលើយើងវិញហ៎យើងអត់វាលុយកាក់ប្រឡងគេខ្ញុំខ្វះខាតទៅយើងជួយចឹងទៅចន្ទោចូលក្នុងបងអង្ការផងកូនផងមើលម៉ែចាស់ពីរទៀតលោកបន្តថារហូតមកទល់ពេលនេះអញ្ញាធរថៃមិនទាន់ចាប់ជនដែលដល់ណាម្នាក់បាននៅឡើយទេជាងនេះទៅទៀតលោកថាប្រទេសថៃបានគម្រាមពលករខ្មែរដែលស្ថិតក្នុងហេតុការណ៍ពឹងសានេះនិងគ្រូសាលោកថាប្រសិនបើទៅប្តឹងសមត្ថកិច្ចថៃរយុទ្ធធននោះអញ្ញាធរថៃនឹងចាប់បញ្ជូនពួកគេត្រឡប់ទៅកម្ពុជាវិញឲ្យឈប់ធ្វើការនៅប្រទេសថៃវិទ្យុអេស៊ីសេរីមិនទាន់អាចតាក់ទងអគ្គកុងស៊ុលខ្មែរនៅខេត្តស្រះកែវដើម្បីសុំអត្ថាធិប្បាយអំពីបញ្ហានេះបានទេនៅថ្ងៃទី23ខែធ្នូប៉ុន្តែពលករខ្មែរបេះផ្លែមានដែលស្ថិតក្នុងហេតុការណ៍នេះលោកនួនប៊ុនបានប្រាប់វិទ្យុអេស៊ីសេរីថាតការថៃរូបនេះបានបញ្ជាកូនឈ្នួលរបស់ខ្លួនវាពលករខ្មែរហើយបានគម្រាមថាប្រសិនបើកម្មករណាម្នាក់ហ៊ានចូលជួយនឹងសម្លាប់ចោលទាំងអស់លោកបន្តថាប្រមាណ5ថ្ងៃក្រោយមកអគ្គកុងស៊ុលខ្មែរប្រចាំខេត្តស្រះកែវបានចុះសួរសុខទុក្ខនៅយកស្បៀងអាហារមកទីមន្ទួនចាត់ជូនដល់គ្រូសាររងគ្រោះដល់ចំការមានដែរក៏ប៉ុន្តែមិនបានជួយអន្តរាគមន៍ទៅភីកេថៃឲ្យចាប់ជូនដៃដល់មកផ្ដន់ទីតូននោះទេលោកបារម្ភថាការដាក់អញ្ញាធិការកម្ពុជាមិនជួយដល់ពលករខ្មែរបែបនេះនឹងធ្វើតការថៃមិនខ្លាចច្បាប់ហើយអាចវាធ្វើបាបពលករខ្មែរជាបន្តទៀតគាត់ថាបើយើងមានផោះតាំងយើងប្តឹងគេបានបើថាយើងអត់មានផោះតាំងប្តឹងគេបានថាផោះតាំងមានសម្បីតែរូបថតក៏ខ្ញុំមានដែរឃើញពលករពិបាកអញ្ចឹងបើអត់មានជួយពួកគាត់សួរទៅឲ្យតែពួកគាត់ទៅពឹងពីណាសម្បីតែអញ្ញាធិការថៃក៏គេជៀសគាត់យើងគ្រប់លក្ខណៈគេមកដល់ហើយគេក៏មិនគិតគូរដោះស្រាយពួកយើងមកវាយពួកយើងអញ្ចឹងដល់ពេលទៅខាងមុខទៀតបើសិនតែគេមកធ្វើបាបដល់ពួកយើងអញ្ចឹងទៀតពិបាកណាស់ដឹងយើងទៅប្រវត្តិអ្វីដោះស្រាយបានទេលោកបន្តថាមានពលករខ្មែរប្រមាណ60នាក់ធ្វើការនៅចំការមានលោកធ្វើការស្រោចច្បាប់ក្នុងនោះមានពលករខ្មែរធ្វើការជុំគ្រួសារដោយរកប្រាក់ចំណូលបានប្រមាណ300ទៅ1000បានឬស្មើនឹង10ដុល្លារទៅ30ដុល្លារក្នុងមួយថ្ងៃក៏ប៉ុន្តែចាប់ពីមានការប្រាំអំពើហិង្សានេះមកពួកលោកធ្វើការមិនពេញលេញទេដោយសារបារម្ភខ្លាចតកែថៃវាធ្វើបាបទៀតជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តបាត់ដំបងនិងខេត្តប៉ៃលិនលោកយិនមីលីយល់ថាកិច្ចកុងស៊ុលខ្មែរអាញាធិបតេយ្យពាន់គួរតែចុះជួយជួយរងគ្រោះនៅក្នុងមន្ទីរពេទ្យហើយប្រមូលព័ត៌មានពីការប្រាប់ប្រាំពើហិង្សារបស់តកែថៃនេះដាក់ប្តឹងទៅអាញាធិបតេយ្យថៃដើម្បីចាប់ជនដែលដល់មកផ្តន្ទាទោសតាមច្បាប់ដោយមិនចាំបាច់ជួយរងគ្រោះប្តឹងនោះទេ
รู้บางสัญจรรงจำเหมือนดังบางสัญจรจนรงครูอัดมีนสัญเงียบจนรงครูสลับตาเนี่ยนายเนี่ยพอดังเฮ้ยเนื้อขนมเรื่องปรุงมาตอนนี้ฉบับขมายก็ได้ฉบับไทยแล้วยิ่งก็ท่ามันเข้าขึ้นได้เจ้ามันไปจำรงจำเหมือนดังได้ปรุงวิเชียรเรื่องปรุงมาตอนบางสัญจรรงจำเหมือนดังมนุษย์สลับตาเนี่ยนายเนี่ยพอดังเจ้าแล้วนี่ยื่นดำนางไปเชียร์โปรดขมายทางกองโซลดำนางไปเชียร์โปรดขมายเจ้าจะช่วยได้ไม่รงจำกว่าได้ก็มารงจำแต่กว่าสลับเริ่มตีเปิดได้เท่าไหร่ปอร์มีนក្លោមកមានពលករខ្មែរជាច្រើនអ្នកត្រូវបានតកែជនជាតិថៃវិធ្វើបាបនៅគម្រានសម្លាំហើយជ្រើរើយពួកគេកម្រទទួលបានយុតិធម៌ណាប្រសិនបើពមៀនអន្តរាគមពីអាញាធរខ្មែរនៅអង្គការសង្គមសិវិលនៅប្រទេសថៃជាឧទាហរណ៍កាលពីខែធ្នូឆ្នាំ2020មានពលករខ្មែរពីរនាក់ប្តីប្រពន្ធធ្វើការដកដំឡូងមីនៅខេត្តប្រចាំបរីត្រូវបានតកែថៃយកកំភ្លើងក្លែងបាញ់ឡើងលើមួយគ្រាប់គម្រានសម្លាំដោយសារខឹងពួកគេឈប់ធ្វើការហើយសុំត្រឡប់ទៅកម្ពុជាវិញពេលនោះថៃកែថៃបានចោទពួកគេថាជំពាក់ប្រាក់ជាង10,000បាតថៃធ្វើលិខិតឆ្លងដែនមិនទាន់សងអស់នៅឡើយទេក៏ប៉ុន្តែពលករខ្មែរអះអាងថាតកែថៃរំនេះបង្ខំឲ្យពួកគេធ្វើការដោយបំបាក់ប្រាក់ឈ្នួលអស់នោះទេពលករខ្មែរមួយគ្រួសារនេះបាន៣កូនតូចរកិច្ចទាំងយប់ដោយបារម្ភខ្លាចតកែថៃរំនេះបាញ់សម្លាប់ហើយអាជ្ញាធរថៃមិនទាន់ចាប់ជនល្មើសមកប្លន់ទោសបាននោះទេមន្ត្រីសិទ្ធិមនុស្សលោកយិនមីលីជឿជាក់ថាការប្រាំពឹងសារលើពលករខ្មែរបេះផ្លែមៀននេះក៏មិនទទួលបានយុត្តិធម៌ដូចគ្នាដែរប្រសិនបើអាជ្ញាធរខ្មែរមិនអន្តរាគមន៍ទៅភេកីថៃឲ្យជួយដោះជនរងគ្រោះនោះទេមិនតែប៉ុណ្ណោះលោកបារម្ភថាមានពលករខ្មែរច្រើនណាស់ទៀតត្រូវតកែថៃវិធ្វើបាបក្នុងពេលពួកគេធ្វើការងារនៅប្រទេសថៃជាមិនខានខ្ញុំសនចាររថាវិទ្យុអេស៊ីសរ៉ៃរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោន